អ្នកខ្ញុំសូដាវ៉ាន់សូមអនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនឹងជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីកិច្ចសម្ភារសេដ្ឋកិច្ចរបស់ BTV នៅក្នុងកម្មវិធីដែលមានរយៈពេល15នាទីនេះគឺនឹងជជែកទៅលើប្រធានបទសំខាន់ជាបច្ចុប្បន្នភាពទៅលើវិស័យពាក់ព័ន្ធទៅនឹងការជំរុញកំណើនសេដ្ឋកិច្ចជាតិនៅក្នុងថ្ងៃនេះគឺប្រធានបទជំរុញទៅនឹងស្រូវអង្ករដែលពុកម៉ែបងប្អូនពិតជាមានមោទកភាពរួចទៅហើយនៅពេលដែលយើងបានដឹងថាអង្កររំដួលរបស់កម្ពុជាថ្មីនេះគឺទទួលបាននៅចំណាត់ថ្នាក់លេខ1ដែលជាអង្ករល្អដាច់គេនៅក្នុងឆ្នាំ2022ដែលមានការប្រកួតនៅទឹកដីនៃប្រទេសថៃហើយនៅក្នុងថ្ងៃនេះគឺនឹងមានការចូលរួមបកស្រាយជុំវិញទៅនឹងផលប្រយោជន៍បន្ទាប់ពីអង្កររបស់កម្ពុជាទទួលបាននៅចំណាត់ថ្នាក់ល្អដាច់គេនេះថាតើអ្វីខ្លះដែលជាផលសម្រាប់ជះមកកម្មកម្ពុជាដល់កសិករឬក៏ជាការនាំចេញអង្កររបស់កម្ពុជាទៅកាន់ទីផ្សារអន្តរជាតិនោះដូច្នេះវាគ្មានកិត្តិយសនៅថ្ងៃនេះគឺលោកឡៃឈុនហួរលោកគឺជាអនុប្រធានសហព័ន្ធស្រូវអង្ករកម្ពុជាហើយលោកក៏ជាអគ្គនាយករបស់ក្រុមហ៊ុន City Rice Import Export ផងដែរដូច្នេះខ្ញុំសូមចាប់ដើមស្វាគមន៍នឹងកិច្ចសម្ភាសវាគ្មានតែម្ដងសូមជម្រាបសួរលោកឈុនហួរចា៎សូមគោរពអរគុណសម្រាប់ការចំណាយពេលវេលាចូលរួមនៅថ្ងៃនេះដូចដែលខ្ញុំបានលើកឡើងខាងដើមហើយយើងជជែកអំពីផលប្រយោជន៍ព្រោះពិតណាស់ពុកម៉ែបងប្អូនប្រជាកសិករថ្នាក់ដឹកនាំមន្ត្រីរាជការប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសលោកពិតជារីករាយក្រោយពីទទួលដំណឹងថាអង្គររបស់កម្ពុជាគឺពិសេសពូជអង្គរផ្ការំដួលទទួលបានចំណាត់ថ្នាក់ល្អដាច់គេថាតើអាចបញ្ជាក់បានទេមានកត្តាអ្វីខ្លះឬក៏ឈរមូលហេតុឈរលើមូលហេតុអ្វីខ្លះដែលធ្វើឲ្យកម្ពុជាទទួលបានចំណាត់ថ្នាក់ល្អបែបនេះចា៎បាទជាបឋមខ្ញុំសូមជម្រាបជូនថាការទទួលបានជ័យលាភីលំដាប់ថ្នាក់អង្គរល្អលេខ1ជុំវិញពិភពលោកទូទាំងពិភពលោកឆ្នាំ2022នេះវាជាជ័យលាភីមួយដ៏វិសេសវិសាលដែលកើតចេញពីការខិតខំប្រឹងប្រែងរបស់ប្រជាកសិករកម្ពុជាយើងហ្នឹងដែលគាត់បានរើសពូជល្អដើម្បីដាំដុះនៅលើទឹកដីដ៏ល្អដែលជុំវិញបឹងទន្លេសាបនៅក្នុងខេត្តបាត់ដំបងយើងហ្នឹងហើយខ្ញុំសូមបញ្ជាក់ផងដែរថាស្រូវពូជរំដួលនេះជាប្រភេទស្រូវប្រកាន់រដូវគឺស្រូវវស្សាដែលយើងដាំរយៈពេល76ខែពីខែយើងចាប់ផ្ដើមដាំពីខែ5ទៅខែ6ហើយយើងច្រូតកាត់នៅក្នុងខែ11ទៅខែ12ហើយពូជផ្ការំដួលនេះដែរហ្នឹងគឺកើតចេញពីការខិតខំស្រាវជ្រាវរបស់ក្រសួងអ្នកវិទ្យាសាស្ត្រស្រូវនៃវិទ្យាស្ថានស្រាវជ្រាវរបស់កម្ពុជាយើងហ្នឹងដែលមានឈ្មោះហៅកាត់ថា CADI ហ្នឹងដែលគាត់ហ្នឹងគឺជាស្ថិតនៅក្រោមក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទហើយពូជនេះយើងបានសិក្សាស្រាវជ្រាវតាំងពីទសវត្សរ៍ឆ្នាំ90ហើយបានបញ្ចេញឲ្យប្រើប្រាស់ដាំជាផ្លូវការនឹងនៅក្នុងឆ្នាំ1997ហើយវាជាប្រភេទស្រូវមួយដែលបង្កាត់ចេញពីពូជស្រឡាយគេហៅថាសមាលី1771នឹងហើយអង្គរផ្ការំដួលដែលឈ្នះនេះគឺស្ថិតនៅក្រោមម៉ាកយីហោរបស់មកវិញ្ញាតកម្មរបស់កម្ពុជាយើងឈ្មោះថាម្លិះអង្គរបាទចាបើថាពុជពងម៉ាក់សញ្ញាម្លិះអង្គររបស់យើងតែម្ដងនៅក្នុងខាងចង្កោមប្រភេទស្រូវប្រណិតណាអង្គរប្រណិតណាមែនបាទនៅក្នុងអង្គរប្រណិតល្អជាងគេរបស់កម្ពុជាយើងហ្នឹងចាហើយយើងត្រូវបានយកទៅប្រកួតនៅក្នុងខេត្តភូកេតប្រទេសថៃហ្នឹងគឺនៅក្នុងហ្នឹងវាមានសំណាអង្គរដែលគេផ្ញើទៅហ្នឹងចំនួន40ដែលផ្ញើចេញពីមានសមាជិកប្រទេសដែលចូលរួមហ្នឹងមាន8ប្រទេស8ប្រទេសប៉ុន្តែប្រភេទអង្គរហ្នឹងគឺ40ម៉ាក
ប្រភេទពូជតែយើងសំណាក់គេដាក់ទៅហ្នឹង8ហ្នឹងគឺដាក់ចាតែយើងដាក់តែមួយសំណាក់ទេយើងដាក់តែមួយសំណាក់ហ្នឹងទេដាក់តែផ្ការំដួលហ្នឹងទេដាក់តែផ្ការំដួលហ្នឹងទេបាទចាហើយកត្តាដែលធ្វើឲ្យមូលដ្ឋានដែលធ្វើឲ្យយើងឈ្នះហ្នឹងគឺអង្គប្រណិតហ្នឹងគឺគាត់មានគឺអ្នកដែលឲ្យបន្ទុកហ្នឹងគឺជាចុងភៅហើយនិងអ្នកដែលជំនាញខាងស្រូវអង្គហ្នឹងគឺសុទ្ធតែជនជាតិបរទេសទាំងអស់ហើយគឺផ្អែកទៅលើ characteristic appearance ហ្នឹងគឺរូបរាងនៃអង្គរូបរាងនៃអង្គហ្នឹងគឺស្ថិតនៅលើការកិនការប៉ូលាឬក៏គ្រាប់អង្គដែលស្មើគ្នាល្អហ្នឹងគឺពូជដែលល្អហ្នឹងយើងជ្រើសរើសពូជដែលល្អហើយគឺខាងរោងចក្ររបស់ខ្ញុំសិទ្ធិរាយហ្នឹងនៅខេត្តបាត់ដំបងហ្នឹងយើងយកមកប៉ូលីឲ្យស្អាតកែច្នៃហើយនឹងធ្វើយ៉ាងម៉េចឲ្យអង្គហ្នឹងគឺថាមើលទៅអត់ទាស់ដូចជាក្របពេជ្រអញ្ចឹងមកយើងឃើញនៅក្នុងយើងឃើញនៅក្នុងរូបថតដែលយើង share ហ្នឹងគឺមានភាពសសឡូនហើយបាទគឺរលោងអត់ខ្សោះនៅក្នុងហ្នឹងណាចាហើយមូលដ្ឋានផ្សេងទៀតហ្នឹងគឺគាត់ផ្ដោតទៅលើរសជាតិទៅលើក្លិនហើយនឹងទៅលើភាពទន់នៃអង្គរចាគឺបន្ទាប់ពីរូបរាងហ្នឹងគឺគេបានរូបរាងនិងក្លិនក៏អូបដែលគេមើលទៅលើរូបរាងការហិតក្លិនហ្នឹងយើងបានគេបានអង្គរមាន4ប្រទេសហ្នឹងដែលជាប់នៅក្នុង final list ហ្នឹងចាមានប្រទេសណាខ្លះដែរមានប្រទេសឡាវកម្ពុជាប្រទេសថៃហើយនៅប្រទេសវៀតណាមស្ថិតនៅក្នុងតំបន់អាស៊ានបាទស្ថិតនៅក្នុងតំបន់អាស៊ានដែលគាត់ព្យាយាមខិតខំដែរដោយវៀតណាមហ្នឹងគាត់ពីមួយឆ្នាំនេះគាត់ខំព្យាយាមពូជថ្មីដែលធ្វើម៉េចឲ្យអង្គរគាត់ហ្នឹងគឺជាប់ឈ្មោះដែរដើម្បីឲ្យល្បីនៅក្នុងនេះដែរចាព្រោះថាភាពល្បីហ្នឹងវាជួយយើងបានច្រើនដែរបាទហើយចុងបញ្ចប់ហ្នឹងគឺអង្គរកម្ពុជាដែលយើងឈ្នះហ្នឹងគឺបន្ទាប់ពីរូបរាងហើយនៅពេលដែលមិនទាន់ដាំគឺយើងមានរសជាតិក្រអូបប្រហើរបាទបាទហើយនៅពេលដែលដាំហ្នឹងគឺយើងមានភាពទន់ល្មើយស្អិតហើយពេលដែលដាំចុងក្រោយហ្នឹងគឺយើងនៅតែក្រអូបជាងបោះថៃដែលគាត់បានតែ2ហ្នឹងបាទអូមានន័យថានៅពេលដែលយើងអត់ទាន់ដាំជាងអង្គរហ្នឹងក្រអូបមកដល់ថ្ងៃហ្នឹងហើយហ្នឹងពេលដែលដាំហើយអាក្លិនក្រអូបគឺវានៅតែរក្សាបានតែមិនថាខ្លាចជាអង្គរឲ្យខ្លាចជាបាយមិនបងនឹងអង្គរទេបើពេលដាំខ្លាចជាបាយហើយវានៅតែក្រអូបតែនៅតែក្រអូបតែមិនថាជាចំណុចពិសេសលេចធ្លោជាងគេឬក៏យ៉ាងណាដែរបាទបាទហ្នឹងហើយគឺដែលយើងលេចធ្លោជាងប្រទេសថៃដែលជាប់ជាប់លុយ2ហ្នឹងគឺនៅលើក្លិនបាទចាយើងត្រឡប់មកកាន់មើលពីគុណតម្លៃឬក៏គុណសម្បត្តិថាតើក្រោយពីអង្គរកម្ពុជាប្រភេទផ្ការំដួលជាប់ចំណាត់ថ្នាក់ល្អដែរគេបែបនេះអ្វីខ្លះដែលកម្ពុជាទទួលបានហើយផ្ដល់ទៅដល់ភាគីណាខ្លះដែរចំពោះការឈ្នះនៅលើនេះហ្នឹងយើងឈ្នះចំនួន5លើកហើយ5លើកហើយជាការបាទហើយជាក់ស្ដែងប្រទេសកម្ពុជាយើងជាប្រទេសដែលយើងថានាំចេញបើប្រៀបធៀបទៅថៃទៅវៀតណាមគឺយើងនាំចេញទៅតែនាំចេញទៅទីផ្សារបរទេសហ្នឹងចាប់ពី2008ឡើងទៅទេចានៅតិចជាងគេឡើយបាទនៅតិចជាងគេទៀតអញ្ចឹងការឈ្នះជ័យលាភីនេះគឺជួយដូចជាជួយការផ្សព្វផ្សាយជួយប្រម៉ូតឲ្យអង្គរកម្ពុជានៅលើទីផ្សារពិភពលោកដូចជាទីផ្សារចិនទីផ្សារអឺរ៉ុបបានយ៉ាងច្រើនបាទហើយការនាំចេញអង្គរក្អូបវាកើនឡើងដែរនៅក្នុងនេះដូចជានៅក្នុងឆ្នាំ2022នេះនៅរយៈពេល11ខែមុនដំបូងហ្នឹងកម្ពុជាបាននាំអង្គរសរុបហ្នឹងចំនួន500,000តោនជាងចា៎ហើយក្នុងនោះគឺអង្គរប្រណិតរបស់កម្ពុជាយើងនាំចេញបានប្រហែលជា
21,800 តោនវាស្មើនឹង40%នៃការនាំចេញចិត្តពាក់កណ្ដាលអញ្ចឹងបានន័យថាការនាំចេញកោក្អូបនេះគឺមានបរិមាណច្រើនបាទបន្ទាប់មកទៀតថាក្រៅពីនឹងបើយើងនិយាយពីកសិករលោកសុនហួរដែលសារតែអញ្ចឹងខ្ញុំបានពងបច្ចោបន្តិចក្រោយពីទទួលបានដំណឹងដែលថាអង្គររបស់កម្ពុជារំដួលនឹងទទួលបានចំណាត់ថ្នាក់ល្អជាងគេនៅប្រកួតនៅប្រទេសថៃក៏មានអ្នកខ្លះគាត់សាទរទៅប៉ុន្តែទន្ទឹមទៅនឹងការសាទរគាត់មើលឃើញមកជ្រុងទៀតមកជ្រុងសម្រាប់កសិករគាត់ថាឃើញតែបានចំណាត់ថ្នាក់ល្អជាពិសេសគឺ5លើកហើយដូចដែលលោកជនហ៊ូបានបញ្ជាក់ចឹងគឺថា5លើកហើយដល់អង្គរកម្ពុជាទទួលបានចំណាត់ថ្នាក់ល្អបែបនេះហើយជាពិសេសគឺចុងក្រោយគឺឆ្នាំ2022តែម្ដងប៉ុន្តែយើងនៅតែឃើញថាកសិករយើងនៅតែត្អូញត្អែអំពីការលក់ស្រូវអត់ចេញឬក៏បានដល់ពេលប្រមូលផលលក់ក្នុងតម្លៃមិនអាចទូទាត់នឹងការចំណាយថ្លៃដើមរបស់គាត់ឯជាដើមថាតើបើយើងត្រឡប់មកវិញអានឹងវាជាបញ្ហាណាខ្លះដែរដែលធ្វើឲ្យអញ្ចឹងហើយយើងនៅតែពិបាកនៅក្នុងការលក់ឬក៏ប្រមូលផលមកឲ្យតម្លៃវាអត់បានសមរម្យឯជាដើមនោះជាការជាក់ស្ដែងនៅពេលដែលយើងប្រមូលផលស្រូវរំដួលនេះគឺទីផ្សារអន្តរជាតិទាំងមូលហ្នឹងគឺគាត់គឺមានការស្ងប់ស្ងាត់ដោយសារការបញ្ជាទិញហ្នឹងគឺស្ងប់ស្ងាត់ដោយសារតែកូវីដហ្នឹងគឺការតម្រូវការរបស់អង្គរប្រណិតយើងនិយាយថាអង្គរប្រណិតមានការធ្លាក់ចុះដោយសារសេដ្ឋកិច្ចដោយសារតែដោយសារតែការនាំចេញគឺប្រទេសកម្ពុជាយើងគឺយើងប្រើជាដុល្លារហើយបើយើងសង្កេតឃើញថាលុយទូទាំងពិភពលោកបើដូរមកជាដុល្លារគឺគាត់មានការធ្លាក់ចុះឧទាហរណ៍ជាលុយបាតជាក់ស្ដែងលុយបាតពីមុនមកគឺក្នុង1ដុល្លារក្នុង32បាតយើងដូរបាន1ដុល្លារតែឥឡូវនេះគាត់ត្រូវយក36 37បាតអញ្ចឹងការឡើងនៃអត្រាប្ដូរប្រាក់ហ្នឹងគឺលុយរបស់គាត់ធ្លាក់ចុះប្រហែលជា10ទៅ 15% ក៏ដូចជាលុយចិនលុយអឺរ៉ុបអញ្ចឹងទៅធ្វើឲ្យការទិញយកលុយគាត់មកដូរជាលុយដុល្លារអាមេរិកហ្នឹងគឺខាតច្រើនអញ្ចឹងធ្វើឲ្យការថ្លៃដើមទិញមកគាត់ឡើងដល់ 10% ចា៎ហើយសេដ្ឋកិច្ចមួយទៀតគឺជុំវិញពិភពលោកទាំងចិនទាំងអឺរ៉ុបដែលជាអ្នកនឹងម៉ាឡេផ្សេងៗជាអ្នកទិញអង្គរផលិតកម្ពុជាធំហ្នឹងគឺសេដ្ឋកិច្ចគាត់ធ្លាក់ចុះបើយើងមើលពីបន្ទាប់ពីកូវីដប្រហែលឆ្នាំហ្នឹងមកបានថាអីវ៉ាន់ឡើងថ្លៃទាំងអស់សាំងអីឡើងថ្លៃហ្នឹងអញ្ចឹងការដែលគាត់មានលុយដើម្បីទិញរបស់ផលិតហ្នឹងដូចថាគាត់ធ្លាប់ទិញកល្អគាត់អ្នកខ្លះគាត់បដូរមកជាអង្គរដែលថោកវិញចាចាហើយគួបផ្សំជាមួយនឹងអត់ទីផ្សារហ្នឹងធ្វើឲ្យស្រូវមានការធ្លាក់ចុះមួយរយៈតូចបាទហើយបើយើងឃើញក្នុងបណ្ដាញសង្គមណាជួនកាលស្រូវដែលធ្លាក់ចុះខ្លាំងហ្នឹងគឺជាស្រូវដែលលិចទឹកដែលគាត់ច្រូតនៅក្នុងទឹកខែនេះគឺទឹកធំជាការពិតបាទបាទហើយក៏ពេលខ្លះក៏អ្នកដែលគាត់ទិញហ្នឹងក៏គាត់អត់ហ៊ានទិញដែរបាទមិនអ្នកខ្លះគឺបើអត់ហ៊ានទិញតែម្ដងបាទដោយសារយើងធ្វើការនាំចេញទៅខុសស្តង់ដាបាទជាការពិតចា៎ហើយអញ្ចឹងក៏ប៉ុន្តែគួបផ្សំជាមួយគ្នានឹងដែររាជរដ្ឋាភិបាលកម្ពុជាយើងក៏គាត់បានជួយជ្រោមជ្រែងច្រើនដើម្បីកុំឲ្យប្រជាកសិករគាត់មានការលំបាកខ្លាំងដូចជាជាក់ស្ដែងហ្នឹងក្នុងខែ11ជាងហ្នឹងគឺរាជរដ្ឋាភិបាលតាមរយៈក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុហ្នឹងដែលមានធនាគារអភិវឌ្ឍន៍ជនបទហ្នឹងគាត់បានទម្លាក់លុយ10លានដុល្លារថែមពីលើលុយចាស់ហ្នឹងដើម្បីឲ្យប្រជាដើម្បីឲ្យរោងម៉ាស៊ីនកិនស្រូវទាំងអស់
ទោះបីបើអត់ទីផ្សារក៏ដោយក៏គាត់ជំរុញឲ្យទិញនៅក្នុងតម្លៃល្អមួយអឺជាមួយនឹងក្រសួងកសិកម្មគាត់បានផុសផុលឡើងនៅក្នុងការអឺចូលទៅជាមួយនឹងរោងម៉ាស៊ីនកិនស្រូវគឺគាត់ចេញលិខិតចេញអីឬបញ្ជូនបុគ្គលិកទៅតាមនេះហ្នឹងដើម្បីធ្វើម៉េចគឺសម្របសម្រួលឲ្យរោងម៉ាស៊ីនទាំងអស់ទោះបីអត់ទាន់មានទីផ្សារគឺគាត់ឲ្យគាត់ទិញចាទុកនៅក្នុងបាទឲ្យផ្សេងដើមសិនទុកនៅក្នុងរោងម៉ាស៊ីនដើម្បីនាំចេញទៅពេលក្រោយចាចាអញ្ចឹងនេះគឺជាគោលនយោបាយមួយដែលរដ្ឋាភិបាលខិតខំប្រឹងប្រែងជាមួយនឹងវិស័យឯកជនដែរទោះបីថាបញ្ហាប្រឈមក៏ប៉ុន្តែប្រភេទអង្គខ្លះឬក៏ប្រភេទពូជស្រូវខ្លះវាមិនមែនជាប្រភេទពូជស្រូវដែលចំទៅនឹងទីផ្សារនាំចេញទេអញ្ចឹងយើងអាចបង្ខំឲ្យឈ្មោះត្រូវទៅទិញទេពូជឈ្មោះគេទិញនោះត្រាតែប្រភេទពូជហ្នឹងវាត្រូវនឹងការនាំចេញដែរបាទបាទព្រោះធម្មតាឈ្មោះគេត្រូវការផលចំណេញបើទិញទៅទុកស្តុកចោលហើយយើងមានដើមណាបំពេញទៀតចាអឺជាចុងក្រោយថាតើខាងសហព័ន្ធមានអ្វីដែលជាការដាក់ចេញទៅផែនការបន្ថែមទៀតទេក្រោយពីដែលអង្គររបស់កម្ពុជាទទួលបានចំណាត់ថ្នាក់ល្អបែបនេះមានន័យថាអាចនឹងបង្កើតទីផ្សារបានកាន់តែច្រើនជាងមុនទៀតឬក៏នឹងអាចមានកិច្ចសន្យាកសិកម្មបន្ថែមដើម្បីជំរុញឲ្យកសិករលោកដាំដុះនៅប្រភេទពូជស្រូវដែលត្រូវនឹងស្តង់ដារនាំចេញនោះបាទសម្រាប់សហព័ន្ធយើងយើងបានខិតខំប្រឹងប្រែងខ្លាំងណាស់សម្រាប់វិស័យស្រូវអង្ករនេះដោយសារមានការជំរុញជួយគ្រប់គ្រងពីរាជរដ្ឋាភិបាលគ្រប់ក្រសួងដែលពាក់ព័ន្ធហ្នឹងគឺគាត់ជួយអស់ពីលទ្ធភាពហើយខាងសហព័ន្ធយើងហ្នឹងក៏បានធ្វើការទាំងយប់ទាំងថ្ងៃបាទដើម្បីឲ្យនេះហ្នឹងគឺយើងព្យាយាមថែរក្សានៅពូជផ្ការំដួលហ្នឹងជាក់ស្ដែងក្រសួងកសិកម្មនៅក្រោមរដ្ឋមន្ត្រីថ្មីគាត់បានព្យាយាមណែនាំពូជថ្មីចាអឺមិនមែនពូជថ្មីគឺគាត់នឹងមិនសុទ្ធពូជផ្ការំដួលហ្នឹងហើយនឹងសែនក្អូបហ្នឹងគឺធ្វើឲ្យអង្គរហ្នឹងនៅតែល្អគឺយើងយកពូជសុទ្ធដើម្បីឲ្យប្រជាកសិករគាត់បានពូជសុទ្ធដាំអឺហើយសហព័ន្ធយើងគឺព្យាយាមរកទីផ្សារថ្មីថ្មីយើងបានមានការជួបជាមួយនឹងប្រទេសច្រើនដែរជាក់ស្ដែងនៅក្នុងអាទិត្យនេះយើងបានជួបជាមួយនឹងសហរដ្ឋអាមេរិកដើម្បីព្យាយាមជំរុញអង្គរកម្ពុជាទៅទីផ្សារអាមេរិកឲ្យបានច្រើនព្រោះការនាំចេញកន្លងមកទៅសហរដ្ឋអាមេរិកហ្នឹងមានការតិចណាស់ហើយសហរដ្ឋអាមេរិកគឺយើងព្យាយាមថែរវៃបានយើងជ្រើសរើសយកទីផ្សារអាមេរិកដើម្បីប្រម៉ូទអង្គរខ្មែរព្រោះគាត់មានលុយគាត់មានបើស្អើគាត់ទិញយើងឱកាសទីផ្សារធំហ្នឹងគាត់មានកម្លាំងទិញកម្លាំងទិញលុយគាត់មានច្រើនអញ្ចឹងយើងអាចលក់បានថ្លៃហើយជាក់ស្ដែងបើយើងលក់បានថ្លៃគឺយើងអាចប្រម៉ូទទិញកសិករនៅក្នុងតម្លៃថ្លៃពេលដែលយើងបើកទីផ្សារនឹងបានចាចាអរគុណអរគុណច្រើនមែនតើលោកជុនគួរសម្រាប់ការអញ្ជើញចូលរួមចែករំលែកប្រព័ន្ធជាមួយនឹងវិធានបទដែលមានសារៈសំខាន់នេះជាពិសេសគឺជុំវិញទៅនឹងចំណាត់ថ្នាក់អង្គរល្អដាច់គេនៅក្នុងឆ្នាំ2022ហើយវាមិនមែនជាលើកទី1ទេបើគិតទៅគឺរយៈពេល5ឆ្នាំហើយគាត់ថាយើងរំលងគ្នាបន្តបន្តវិសាពេលខ្លះយើងទៅពេលខ្លះប្រទេសថៃយើងទៅចាប៉ុន្តែឆ្នាំនេះជាមោទកភាពមួយដោយសារតែការដាក់បន្ទុកយើងឃើញថាកាន់តែពិសេសចំណុចដែលតាក់ទាញលេខធ្លោចុងក្រោយនេះគឺនៅពេលដែលយើងដាំហើយបែរតែខ្លាយជាបាយហើយអង្គររំដួលរបស់កម្ពុជានៅតែរក្សាក្លិនក្រអូបបើនិយាយពីពណ៌សម្បុររូបរាងខាងក្រៅអីប្រហែលជាប្រហាក់ប្រហែលគ្នាទេក៏ប៉ុន្តែដោយសារតែយើងនៅរក្សាក្លិនក្រអូបបានវាទៅជាអង
ង្គរល្អដាច់គេនៅក្នុងឆ្នាំ2022ហើយសង្ឃឹមថាជាការផ្សព្វផ្សាយបន្ថែមដែរទៅដល់ប្រជាកសិករលោកនឹងយកចិត្តទុកដាក់ទៅលើការជ្រើសរើសនៅប្រភេទពូជស្រូវដែលអាចដាំទៅហើយមានស្តង់ដារទីផ្សារជាពិសេសគឺបើកចិត្តនៅក្នុងការសិក្សាបច្ចេកទេសជំនាញបន្ថែមទៀតពីព្រោះថាវាជាប្រភេទស្រូវធ្ងន់ព្រោះមិញ5ទៅ6ខែទៅប្រមូលផលបានអញ្ចឹងជឿជាក់ថាការដាំដុះក៏វាមិនមែនជារឿងងាយស្រួលប្រមាណដែរទោះបីតែលំបាកអញ្ចឹងហើយបានយើងបានរបស់ល្អហើយយើងបានតម្លៃមួយក៏រៀងសមរម្យសហព័ន្ធកំពុងតែគិតគូរនៅក្នុងការស្វែងរកទីផ្សារបន្ថែមទៀតជូនទៅដល់កសិករសូមអរគុណសម្រាប់ការតាមដានទស្សនានៅកិច្ចសម្ភាសន៍នៅថ្ងៃនេះគណៈនាយកខ្ញុំសដាវ័ននិងវាគ្មិនកិត្តិយសលោកឡាយឈុនហួរដែលជាអនុប្រធានសហព័ន្ធត្រូវអង្គរកម្ពុជានិងជាអគ្គនាយកក្រុមហ៊ុន City Ride Sport Report សូមអរគុណសូមគោរពលា